បាទសួស្តីបងប្អូនទាំងអស់គ្នាបាទក្នុងថ្ងៃនេះគឺខ្ញុំនាំមកនៅឡានបាឡែនបាទ 02LEABS ពណ៌ទឹកមាសបាទមកជម្រាបជូនហើយក៏ដូចការជូនដំណឹងមួយនេះដល់បងប្អូនប្រុសស្រីទាំងឡាយណាដែលគាត់ចង់បាននៅឡានបាឡែនយកទៅជិះជាលក្ខណៈគ្រួសារនោះណាបាទហើយឡានបាឡែននេះគឺស្អាតបាទទឹកថ្នាំខាងក្រៅវានៅសល់ប្រហាក់ប្រហែលជាខ្ទង់ 80% ដែរបងប្អូនបាទ 80% ដែរហើយឡាននេះគឺដូចជារៀងរៅដូចជាបងប្អូនបានមើលឃើញអញ្ចឹងឥឡូវគឺខ្ញុំថតឲ្យបងប្អូនមើលរៀងពីខាងក្រៅនៃរថយន្តមួយនេះបាទរថយន្តមួយនេះគឺស្អាតគួរសមបាទនៅប្រឡោះត្រង់នេះគឺមានពាក្យ LE វានៅពីខាងក្រោយវាដាក់ថា Camry LE ប៉ុន្តែដឡៃគឺវារុះបាត់ហើយហើយចំណែកខាងឡាននេះវិញផ្លាកលេខវាភ្នំពេញ 2S ដុល្លារបាទ 2S ដុល្លារអញ្ចឹងរៀងរូវហើយសម្រាប់ខាងយ៉ាន់វិញគឺមកល្មមមកសំរុំមកស្អាតល្មមសំគូដែរបាទប៉ះនេះអាចយើងជិះជាលក្ខណៈគ្រួសារបន្តទៀតគឺបានបាទហើយឥឡូវសូមអញ្ជើញបងប្អូនយើងមកមើលនៅសាច់ដែកពីខាងក្នុងម្ដងណាបាទនេះគឺជាលេខទូនៃរថយន្តមួយនេះតែផ្ដាំឡើយដៃ Forte បាទកតុយវា260បាទនេះលេខតួ260បងប្អូនមើលសាច់ដែកនៅមកប្រឡោះត្រង់កន្លែងនេះគឺនៅទឹកថ្នាំស៊ីនផុសវានៅឡើយបាទមានន័យថាមកប្រឡោះត្រង់នេះអញ្ចឹងឡាននេះគឺมันធ្លាប់បានប៉ះទេណាមកប្រឡោះត្រង់ហ្នឹងមកតកៀកអីហ្នឹងมันធ្លាប់បានបុកទេហើយបងប្អូនមើលដៃទ្វារណាដៃទ្វារនៅត្រង់នេះបើសិនជាឡានធ្លាប់បុកវើនឡានប្រយុទ្ធមានន័យថាឡានរត់តាក់ស៊ីវានឹងមានភាពសឹកដាច់រិលបាទនៅកន្លែងនេះក៏ដូចគ្នាប៉ុន្តែដライឡានមួយនេះគឺអត់មានទេណាបងប្អូនឥឡូវយើងមកមើលនៅទ្វារនេះម្ដងបាទតាមធម្មតាទ្វារនីមួយៗរបស់ឡានគឺវាមានកៅស៊ីនផុសខាងក្រុមហ៊ុន Toyota ដែលបានដាក់មកគ្រប់ឡានទាំងអស់ឡានណាក៏ត្រូវតែមានកៅស៊ីននៅខាងក្រោមនឹងដែរបាទនេះហើយចំណែកខាងឡានមួយនេះគឺអត់អីទេមានតែទ្វារវានៅទ្វារផលវាដែលផលិតចេញមកពីក្រុមហ៊ុនហើយចំណែកខាងនេះគឺលេខតួមួយនេះគឺមានគ្រប់ទ្វារទាំងអស់មានគ្រប់និងកន្លែងនេះនេះកតុយវាដូចគ្នាជាមួយនឹងនៅខាងនេះដូចគ្នាណាបងប្អូនណាហើយចំណែកខាងពីខាងក្នុងពីខាងក្នុងនៃរថយន្តមួយនេះគឺមានសភាពបែបហ្នឹងគឺស្អាតអត់មានកន្លែងប៉ះកន្លែងអីទេណាបងប្អូនណាមើលអត់មានកន្លែងដាច់កន្លែងអីទេThank you.
បាទឥឡូវសូមអញ្ជើញបងប្អូនទាំងអស់គ្នាមកមើលនៅពីខាងក្រោយម្ដងបាទពីខាងក្រោយនេះគឺជាកៅសេននៃឡាននេះអត់ទាន់មានធ្លាប់បុកធ្លាប់ប៉ះទេណាពីខាងក្រោយណាបងប្អូនណាមើលបើសិនជាវាធ្លាប់បុកឬក៏ធ្លាប់ប៉ះកៅអស់នេះនឹងត្រូវដាច់ខ្ទេចខ្ទីអស់ហើយវាមិនសល់ទេរួចខ្ញុំបើកឲ្យបងប្អូនមើលនេះបាទកៅវានៅសសស្គុះលឹងតែម្ដងបាទឡាននេះពីខាងក្រោយក៏មិនធ្លាប់ដែរនេះគឺជាតំណប់ស៊ីនផុសឡានហ្នឹងតែម្ដងបាទនេះក៏ជាតំណប់ស៊ីនដែរឡាននេះមិនធ្លាប់ប្រើកាសទេណាបងប្អូនណាមិនធ្លាប់ប្រើកាសទេបាទអត់ធ្លាប់ប្រើកាសទេឡាននេះពីខាងក្រោយគឺអត់មានស្នាមបុកស្នាមប៉ះស្នាមអីទេណាបងប្អូនកៅស៊ីននៅវានៅមកអេមតែម្ដងមើលតាមពីខាងក្រោយបាទពីខាងក្រោយនេះបងប្អូនមើលក៏នៅស្អាតដែរនេះគឺជាកាជាទ្វារជាហៀងពីខាងស្ដាំទ្វារក្រោយខ្ញុំថតសាច់ឲ្យបងប្អូនមើលនេះ sticker ផលវាគឺនៅបាទផលវាផលស៊ីនមកឡាននេះគឺជាឡានបាឡែន02ណាបងប្អូនបាទទឹកថ្នាំវាគឺនៅស៊ីនច្រើនសល់ 80% ទឹកថ្នាំស៊ីនបាទអញ្ចឹងឡាននេះគឺនៅស្អាតគួរសមដែរណាបងប្អូនណាបាទនេះគឺជាប្លុកម៉ាស៊ីនបងប្អូនប្លុកម៉ាស៊ីនThank you.
តាប្លុកម៉ាស៊ីនអត់អីទេណាបងប្អូនណា